ជំរាបសួរពុកម៉ែបងប្អូនអរគ្នាបងប្អូនឃើញតាតាមវីដេអូក៏បងប្អូនដឹងបងប្អូនអរគ្នាគឺមុខម្ហូបថ្មីមួយទៀតហើយគឺក្រាក់ត្រីប្រាបងប្អូនចំពោះត្រីប្រានេះគឺយើងចាំបែបគ្រួសារបងប្អូនទាំងអស់គ្នាខ្ញុំយកវាមក5ក្បាលបងប្អូនវាសល្អមែនទែនបងប្អូនទាំងអស់គ្នាហើយនេះគឺជាគ្រឿងផ្សំរបស់យើងមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចម្ដេងល្មៀតហើយនិងការីតុក្កតាបងប្អូនចំពោះត្រីនេះគឺខ្ញុំលាងវាឡើងស្អាតហើយបងប្អូនអរគ្នាកាត់ក្បាលវាចេញយើងវះយកវះពុះវាអីវាស្អាតបងប្អូនអរគ្នាហើយខ្ញុំកាត់វាជាកង់បងប្អូនខ្ញុំកាត់វាជា4កង់អញ្ចឹងដើម្បីឲ្យវាមើលទៅឃើញធំហើយសាច់ត្រីវាសាច់ត្រីប្រាវាអត់សូវមានឆ្អឹងបងប្អូនអរគ្នាយើងកាត់ចឹងយើងស្រួលហូបអញ្ចឹងបងប្អូនហើយនេះគឺខ្ញុំកាត់វាបងប្អូនណាកាត់វាអញ្ចឹងទាំងអស់មកចំពោះត្រីនេះហើយចំពោះបន្លែបងប្អូនអាចដាក់បានមិនដាក់ក៏បានដែរបងប្អូនអរគ្នាតាមចំណង់ចំណូលចិត្តអញ្ចឹងបងប្អូនត្រីយើងចាំបែបគ្រួសារអញ្ចឹងគឺឆ្ងាញ់បងប្អូនអរគ្នាយើងហូបទៅស្និទ្ធមាត់ណាប៉ុន្តែក៏យើងអាចហូបបានដែរហើយចំពោះត្រីនេះបងប្អូនយើងយកទៅស្លកកោក៏ឆ្ងាញ់ដែរបងប្អូនអរគ្នាហើយមួយក៏យកទៅម្ជូរគ្រឿងម្ជូរអីទាំងតាមចំណូលចិត្តបងប្អូនតែនេះខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបក្រាក់វាបងប្អូនអរគ្នាងាយលឿនហើយច្បាស់បានហូបបងប្អូនអរគ្នាតើបើយើងកាត់ត្រីរួចហើយបងប្អូនយើងកាត់ជាកង់បែបហ្នឹងមកហើយយើងធ្វើការដំគល់ត្រីបងប្អូនហើយយើងបាច់បុកបងប្អូនវាលឿនអញ្ចឹងយើងក៏ដំវាដាក់ចូលមកគល់ត្រីយើងលាងទឹកឲ្យស្អាតបងប្អូនអរគ្នាហើយយើងដំវាមកដាក់វាចូលភ្លុកហើយចំពោះម្ដងបងប្អូនម្ដងយើងដំវាដែរដាក់វាដុំមកយើងដំវាទៅពីតបងប្អូនអរគ្នាហើយចំពោះលើក្រូចសើចនេះគឺយើងបែរតែតំណងក្តារវាចេញបងប្អូនហើយយើងដាក់វាដើម្បីវាចេញក្លិនឈ្ងុយហើយនេះគឺជាខ្ទឹមសនេះយើងដាក់4-5កំពឹសតាមចំណូលចិត្តហើយយើងដាក់ការីតុក្កតារួយពីលើបងប្អូនអរគ្នាថែមគ្រឿងត្រូវតាមចំណង់ចំណូលចិត្តបងប្អូនវាជាប៊ីចេងវាអីដាក់តាមនឹងស្ករត្នោតនេះគឺជាប្រហុកបងប្អូនបើយើងដាក់ប្រហុកចេះហើយយើងកុំអានដាក់អំបិលបងប្អូនខ្លាចវាប្រៃពេកចឹងព្រោះប្រហុកយើងមានជាតិប្រៃស្រាប់បងប្អូនអរគ្នាយើងក៏ច្រាំវាមកបងប្អូនឲ្យខ្ទេចឆ្អឹងមួយវាចេញយើងដាក់វាចូលបងប្អូននេះដាក់ស្ករត្នោតចូលទៅមានម្ជូរបងប្អូនហើយយើងធ្វើការដាក់ទឹកឲ្យកូរបងប្អូនអរគ្នាដាក់លើឆ្ក្រានបងប្អូនអរគ្នានេះគឺងាយលឿនហើយឆ្អិនបងប្អូនអរគ្នានេះបងប្អូនអាចសាកល្បងតាមវិធីនេះបានណាគឺធានាថារសជាតិគឺអែមបងប្អូនអរគ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូជូនពរពុកម៉ែបងប្អូនអរគ្នាសុខភាពសំណាងល្អ